ទស្សនិកជនជាទីមេត្រីវិធានការសន្តិសុខដ៏តឹងរ៉ឹងបំផុតមិនធ្លាប់មានត្រូវបានរៀបចំសម្រាប់ប្រធានាធិបតីរុស្ស៊ីលោកវ៉ាឡាឌីមៀពូទីនចូលរួមក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកនៅទីក្រុងសេនភីតស្បឺកគណៈការចូលរួមក្នុងវេទិកាសេដ្ឋកិច្ចពិភពលោករបស់លោកពូទីននេះគឺចំពេលមានការកានឡើងនៃការវាយប្រហាររបស់អ៊ុយក្រែនលើទឹកដីរុស្ស៊ីការទំនាក់ទំនងតាមទូរស័ព្ទត្រូវបានកាត់ផ្ដាច់កាលពីថ្ងៃសុក្រទី16ខែមិថុនានៅក្នុងទីក្រុង Saint Petersburg នៅក្នុងវិធានការសន្តិសុខតឹងរ៉ឹងបំផុតមិនធ្លាប់មានពីមុនមកត្រូវបានរៀបចំសម្រាប់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ចូលរួមនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកចាំពេលដែលមានការកានឡើងនៃការវាយប្រហាររបស់អ៊ុយក្រែនទៅលើទឹកដីរុស្ស៊ីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី16ខែមិថុនាឆ្នាំ2023មូលនិធិ Roskongress ដែលជាអ្នករៀបចំវេទិកានៅឯទីក្រុងដូធំរបស់ប្រទេសរុស្ស៊ីបាននិយាយនៅមុននេះថាការទំនាក់ទំនងគ្នាតាមអ៊ីនធឺណិតតាមរយៈប្រតិបត្តិការទូរស័ព្ទនឹងត្រូវបានរារាំងអ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមីត្រីផេសកូវបាននិយាយថាការប្រើប្រាស់ Wi-Fi ត្រូវបានភ្ជាប់ជាមួយនឹងសន្តិសុខខ្ពស់ទៅនឹងការគម្រោងកំហែងនៃការវាយប្រហារពីអ៊ុយក្រែនលោកផេសកូវបានបន្តថានេះគឺជាការអនុវត្តធម្មតាទេខ្មាំងកំពុងធ្វើសកម្មភាពដោយក្លាហាននិងមិនបោះបង់ចោលនូវការប៉ុនប៉ងរបស់ខ្លួនដើម្បីបង្កនូវការខ្វះខាតដោយបន្ថែមថាក្នុងលក្ខខណ្ឌបែបនេះគឺវាមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការរក្សាការយកចិត្តទុកដាក់ខ្លាំងបំផុតក៏បញ្ជាក់ផងដែរថាវេទិកាសេដ្ឋកិច្ចពិភពលោកនេះធ្វើឡើងនៅភាគខាងលិចនៃប្រទេសរុស្ស៊ីនៅពេលដែលប្រទេសនេះខ្លាចទៅជាគោលដៅនៃការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកជាច្រើនដងនៅក្នុងប៉ុន្មានសប្តាហ៍ចុងក្រោយនេះទីក្រុង Saint Petersburg គឺនៅឆ្ងាយពីអ៊ុយក្រែនប៉ុន្តែអ្នកសរសេរប្លុកបារាយោធាដ៏មានឥទ្ធិពលគឺលោក Flalen Datakski ត្រូវបានសម្លាប់នៅក្នុងការបំផ្ទុះមួយនៅទីនោះកាលពីខែមេសាទីក្រុងមូស្គូបានចាប់ប្រកាន់សេវាស៊ើបការណ៍សម្ងាត់របស់ទីក្រុងគៀវនិងក្រុមប្រឆាំងរុស្ស៊ីថាគឺជាអ្នករៀបចំនៅការវាយប្រហារនេះ